ជូនតាមសំនុំពូហ្វែនហ្វែនដែលគាត់ចង់មើល២វិធីដែលខ្ញុំកាត់តវីដេអូចាចាចំពោះវិធីដែលខ្ញុំកាត់តវីដេអូគឺខ្ញុំប្រើនៅក្នុងកម្មវិធី InShot ហើយចំពោះវិធីកាត់វិញយើងគ្រាន់តែដោនឡូត App InShot នឹងហើយយើងចូលទៅក្នុងហ្នឹងទៅវាមានពាក្យវីដេអូហ្វូតូអីចឹងណាហើយខ្ញុំបានជ្រើសរើសយកពាក្យថាវីដេអូដើម្បីកាត់តវីដេអូចឹងណាបងប្អូនហើយយើងចុច Select នៅលើវីដេអូណាដែលយើងចង់កាត់មកចា4-10វីដេអូឬមួយក៏ប្រហែលវីដេអូក៏បានដែរហើយឥឡូវនេះខ្ញុំនឹងបង្ហាញបង វីដេអូមួយចាខ្ញុំកំពុងរមើសិននេះសតសងតាជិវីដេអូខ្លះខ្ញុំកាត់ហើយខ្លះញាក់តអត់កាត់ចឹងណាវីដេអូនេះគឺខ្ញុំកាត់ហើយឯងបងប្អូនប៉ុន្តែខ្ញុំចង់បង្ហាញបងប្អូនពីវិធីកាត់ចាគឺយើងស្លេចវីដេអូនឹងបញ្ចូលគ្នាទាំងអស់នឹងហើយគឺយើងអាចអឺរមើបានកន្លែងនេះគឺនៅពេលដែលយើងចង់ភ្ជាប់វីដេអូនឹងឲ្យជាប់គ្នាគឺយើងអាចដូរបានណាប៉ុន្តែខ្ញុំភាគច្រើនគឺខ្ញុំអត់ប្រើទេបងប្អូនប៉ុន្តែពេលខ្លះគឺខ្ញុំអាសាប្រើដែរគឺត្រង់កន្លែងចំណុចចំណុចអឺមកកណាត់មកក ចាហើយបន្តមកយើងឃើញថាវីដេអូនេះយើងគាត់ចង់កាត់ចោលយើងចុចកន្លែងឲ្យខ្ញុំគួងនឹងមកណាបងប្អូនចាកន្លែង SPLIT ហ្នឹងយើងចុចកន្លែងហ្នឹងមកហើយកន្លែងណាដែលយើងអត់ត្រូវការយើងចុចរូបកធុងស្រាមហ្នឹងទៅចាហើយបន្តមកកន្លែងនេះវិញគឺយើងចង់បលានវីដេអូពលឿនចាពលឿនវីដេអូឬមួយក៏ពយឺតវីដេអូចាគឺយើងចុចកន្លែង SPEED ហ្នឹង ចាចង់ពលឿនចង់ពយឺតមិនក៏បានដែរ slow motion អីគឺខ្ញុំប្រើកន្លែងទាំងអស់ចាបន្តមកទៀតសម្រាប់យើងដែលចង់បញ្ចូលសលេងខ្លួនឯងគឺយើងចុចបិទសលេងទាំងអស់ចឹងមកចាបងប្អូនចង់បើកក៏បានដែរក៏យើងចុចកន្លែង volume ហ្នឹងទៅហើយចុចបើកតបិទសលេងទៅហើយយើងគូសឲ្យកន្លែងសញ្ញាក្រី២ដងហ្នឹងណាបងប្អូនចង់បិទគ្រប់វីដេអូឬមួយក៏ចង់បើកសលេងគ្រប់វីដេអូយើងចុចតាមហ្នឹងមកចំណាយឯកន្លែងដែលខ្ញុំកំពុងចុចនេះគឺជាកន្លែងដែលយើងបញ្ចូលសលេងចាគឺយើងចុច record ចឹង តើគេទៅយើងនិយាយទៅតាមនឹងឯងបងប្អូនចាមើលបណ្ដើញៃបណ្ដើអញ្ចឹងណាហើយខ្ញុំពេលបញ្ចូលសលេងគឺខ្ញុំអត់មានដាក់មីក្រូហ្វូនដាក់អីទេហើយនៅពេលដែលយើងបញ្ចូលសលេងនោះហើយយើងចុចគ្រីសទៅហើយយើងចុចបើកសលេងទៅហើយបន្តមកគឺយើងចង់បញ្ចូលសលេងបន្តទៀតគឺយើងចុចកន្លែង record នឹងទៀតមកគឺយើងចូលកន្លែង music ចុច record អីចឹងទៅណាបងប្អូនហើយយើងចង់ដាក់ចម្រៀងដាក់អីចាដាក់ effect អឺមើលអីចឹងមិនខុសក៏បានដែរសុំទោសបងប្អូនឲ្យនិយាយយើងតែកតែកបន្តិចហ្នឹងហើយកន្លែងនេះវិញគឺកន្លែងកិដោសលេងចាដាក់សលេងកូនងាំមនុស្សប្រុសមនុស្សស្រីសលេងទាសលេងសัตว์សលេងអីចង់ដោសលេងយ៉ាងដាក់សលេងអីក៏បានដែរអញ្ចឹងកន្លែងយើងដោសលេងដូចឲ្យគឺយើងចិច្ចកន្លែងមយូស ik ចាអឺបញ្ចូលសលេងដាក់ចម្រៀងដាក់អីហ្នឹងមយូស ik ទៅហើយចំណែកកន្លែងនេះវិញគឺជាកន្លែងដែលយើង អឺ edit ពណ៌រុកបងប្អូនចាធម្មតាគឺញយកតែប្រែកន្លែងហ្នឹងចាគឺយើង edit ចង់ដាក់ពណ៌ឲ្យរៀងភ្លឺចង់ដាក់ពណ៌ឲ្យអត់សូវភ្លឺឲ្យដិតឲ្យអត់ដិតអីមិនអាចក៏បានដែរចាអញ្ចឹងចំពោះវិធីហ្នឹងគឺមានតែប៉ុណ្្នឹងឯងបងប្អូនចានៅពេលដែលយើងកាត់វីដេអូរបស់យើងរុញរាល់ឲ្យបើសិនជាបងប្អូនចង់បន្ថែមបន្ថើកន្លែងណាបងប្អូនអាចប្រើជ្រៀវមើលនៅក្នុង app ហ្នឹងបានណាចង់ក្រោយគឺយើង save វីដេអូមកបងប្អូនហើយ